Okay, សួស្តីបងប្អូនទាំងគ្នាសួស្តីគុំកាន់ឆាណែល KH Money Online អូខេថ្ងៃនេះខ្ញុំមានកម្មវិធីថ្មីដែលចង់ចែកមលែកបងប្អូនទាំងគ្នារកលុយជាមួយកម្មវិធីមួយនេះអូខេគឺកម្មវិធីមួយនេះគឺដែលខ្ញុំចង់ចែកមលែកបងប្អូនទាំងគ្នាអូខេកម្មវិធីមួយនេះគឺយើងអាចរកលុយបានហើយបានតតែបងប្អូនទាំងគ្នាព្យាយាមលេងជាមួយនឹងកម្មវិធីនេះអូខេកម្មវិធីនេះងាយស្រួលទេព្រោះយើងលេងគុំពណ៌ដូចគ្នាទៅគឺយើងនឹងស៊ីពងទៅយើងនឹងទូបានលុយចេញពីកម្មវិធីមួយហ្នឹងហើយតោះអូខេហ្នឹងហើយហ្នឹងហើយបច្ចៈមួយទៀតសម្រាប់កម្មវិធីផ្សេងផ្សេងគឺខ្ញុំអត់តន់ធ្វើការបានធ្វើការដកលុយទេសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអូខេសូមអធិស្ឋានផងដោយសារតែ level យ៉ាងខ្ញុំលេងអត់តន់បានគ្រប់ទេបើសិនជាគ្រប់ខ្ញុំនឹងចេញវីដេអូធ្វើការដកលុយឲ្យពុកម៉ែបងប្អូនទាំងគ្នាបានទស្សនាអូខេហ្នឹងហើយខ្ញុំឲ្យការពីយុយតោះឥឡូវយើងចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីហ្នឹងអូខេកម្មវិធីហ្នឹងឈ្មោះនេះចាំស៊ើចតាមខ្ញុំទៅពុកម៉ែបងប្អូនទាំងនេះនេះគឺឈ្មោះនេះពុកម៉ែបងប្អូនទាំងនេះពុកម៉ែបងប្អូនទាំងនេះគាត់ចូល Play Store អាចស៊ើចឈ្មោះនឹងបានឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំក៏បានដែរអូខេហ្នឹងហើយមួយទៀតអូខេសម្រាប់សមាជិកថ្មីដែលគាត់អត់បានជួយ Subscribe នៅក្នុង Channel របស់ខ្ញុំអូខេកុំភ្លេចជួយ Subscribe នៅក្នុង Channel របស់ខ្ញុំផងកុំភ្លេចជួយ Like ហើយជួយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូទុកដែរថ្មីថ្មីពី Channel KH Money Online អូខេហ្នឹងហើយតោះឥឡូវខ្ញុំធ្វើការដំឡើងរួចហើយអញ្ចឹងពួកបងប្អូនទាំងគ្នាតំបានដំឡើងសូមចូលដំឡើងទៅឥឡូវខ្ញុំសូមចុចចូលតែម្ដងអូខេសូមរំចាំតិចទៅពុកម៉ែបងប្អូនអ្នកនេះហើយកន្លែងនេះប្រាប់កន្លែងនេះគឺ check in ប្រចាំថ្ងៃរហូតដល់ថ្ងៃទី6អញ្ចឹងថ្ងៃទី7យើងអាចបើក off ទទួលបាន200 coin កថាបានហើយអូខេបើសិនជាកន្លែងនេះបើសិនជាចង់មើលវីដេអូ time 20អញ្ចឹងអាចឡើងដល់40ថាអត់មើលទេខ្វែងវាចោលទៅអូខេអញ្ចឹងគឺក៏អាចចុចខាងក្រោមក៏បានដែរឥឡូវធ្វើការខ្វែងហ្នឹងហើយឥឡូវខ្ញុំធ្វើការ play ឲ្យពុកម៉ែបងប្អូនទាំងគ្នាបានទស្សនាហើយខ្ញុំធ្វើការ play ហ្នឹងហើយហ្គេមនេះក៏យើងលេងរកស៊ីពណ៌អីទៅគឺយើងទូបានកាក់នេះសម្រាប់បន្ថែមហើយហើយមួយទៀតសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអត់ទាន់បានដាក់លេខកូដគឺយើងអត់អាចរកលុយបានតែយើងមិនអាចដកលុយបានចេញពីកម្មវិធីនឹងអញ្ចឹងណាអញ្ចឹងពួកបងប្អូនអ្នកនេះត្រូវដាក់លេខកូដខ្ញុំឯងខ្ញុំក៏ត្រូវដាក់លេខកូដដែរសម្រាប់រកលុយចេញពីកម្មវិធីនឹងអូខេឥឡូវខ្ញុំធ្វើការណែនាំពីរបៀបដាក់លេខកូដទាំងអស់គ្នាតោះឥឡូវនេះវាសារវាមានពាណិជ្ជកម្មពួកបងប្អូនទាំងគ្នាឥឡូវខ្ញុំធ្វើការខ្វាយនេះគឺពុកម៉ែបងប្អូនអ្នកនេះចូលមកតំបងច្បាស់គេឃើញនេះតម្រងបែបនេះអញ្ចឹងសំចេចនៅកន្លែងនេះខ្ញុំគូសហ្នឹងទៅដើម្បីទៅដាក់លេខកូដទាំងអស់គ្នាអូខេអញ្ចឹងនេះគឺជាលេខកូដរបស់ខ្ញុំខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះគឺជាលីងចុះឈ្មោះខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូដែរសម្រាប់ឲ្យពុកម៉ែបងប្អូនអ្នកនេះចុះឈ្មោះតាមលីងហ្នឹងដើម្បីងាយស្រួលអូខេឥឡូវខ្ញុំធ្វើការដាក់លេខកូដដើម្បីទទួលបាន300កាក់បន្ថែមអូខេឥឡូវខ្ញុំសូមចុចអូខេឥឡូវសូមចុចពាក្យនេះបន្ថែមមកដើម្បីចុចភ្ជាប់ទាំងអស់គ្នា
ឥឡូវខ្ញុំទូបាន300កាក់ទៀតហើយឥឡូវខ្ញុំចាំមើលខ្ញុំទៅចូលទៅមើលខ្ញុំអាចរកលុយបានពីចេញពីកម្មវិធីនោះមែនអត់ឥឡូវសុំទៅការ play yes អូខេហ្នឹងហើយយើងយើង support ដូចគ្នាទៅគឺយើងណែឥឡូវខ្ញុំបាន play store មួយឡាយពួកបងប្អូនអ្នកគ្នាអូខេងាយស្រួលនៅពេលយើងដាក់លេខកូដហើយគឺងាយស្រួលទេហ្នឹងហើយអូខេហ្នឹងហើយគឺ Play Store នេះគឺយើងអាចយកទៅធ្វើអីផ្សេងផ្សេងបានសម្រាប់បើថាយើងមានកាក់គ្រប់សម្រាប់ដោលុយចេញពី Play Store ណាឥឡូវខ្ញុំធ្វើការលេងអស់មួយនេះសិនអូខេហ្នឹងហើយចាំតិចទៅពួកបងប្អូនអ្នកនេះយើងលេងដូចខ្ញុំហ្នឹងលេងបាច់ស៊ីពណ៌ដូចខ្ញុំអូខេងាយស្រួលទេឥឡូវទូបាន55កបន្ថែមហ្នឹងហើយឥឡូវខ្ញុំធ្វើការថយវិញយ៉ាហ្នឹងហើយឥឡូវយើងទៅមើលនីការដកលុយអូខេគឺនេះយើងចង់ដកតាម Amazon អូខេPayPal អូខេយើងអាចដកបានច្រើន Play Store ឬក៏យើងអាចដកតាមវិធីណាផ្សេងផ្សេងទៀតអូខេនៅខាងក្រោមហ្នឹងគឺ PayPal ចាប់ពី5ដុល្លាររហូតដល់200ដុល្លារពុកម៉ែបងប្អូនអ្នកនេះពិតជាលុយមែនទែនគ្រាន់តែយើងសំកាក់នេះទៅគឺយើងនឹងទទួលបានលុយទៅតាមហ្នឹងហើយអូខេងាយស្រួលមែនទែនជាមួយនឹងកម្មវិធីនេះហ្នឹងអូខេហ្នឹងហើយឃើញយីតើបើសិនជាយើងអត់តដាក់លេខកូដគឺកន្លែងនេះគឺវាអត់លូតឲ្យនេះកន្លែងនេះយើងចុចហ្នឹងគឺវាអត់លូតឲ្យចឹងឯងអូខេហើយខ្ញុំទៅមើលទៀតសិនសម្រាប់ការណែនាំអូខេនេះពុកម៉ែបងប្អូនអ្នកនេះអាចចុចនេះកន្លែងក្លោននៃខ្ញុំគូសនេះដើម្បីទៅបង្វល់យកពងមុនថែមអូខេឥឡូវយើងធ្វើការចុចទៅតែយើងបានប្រមាណអូខេបានមកកាក់ហ្នឹងហើយយើងធ្វើការបង្វល់បានទៀតអូខេយើងអាចបង្វល់នេះលេខកាយនេះពុកម៉ែបងប្អូនអ្នកនេះកាយអស់នៅកន្លែងនេះគឺយើងនិយាយទៅលេងជប់បង្វល់បានទៀតអូខេហ្នឹងហើយយើងធ្វើការចុចបង្វល់ហ្នឹងទៅធ្វើការផ្សងអូខេបានមកកាក់រហូតពុកម៉ែបងប្អូនអ្នកនេះហ្នឹងហើយគឺសម្រាប់ការណែនាំគឺខ្ញុំខលណែនាំពុកម៉ែបងប្អូនអ្នកនេះពុកម៉ែបងប្អូនអ្នកនេះអាចសាកល្បងជាមួយនឹងហ្គេមនោះបានគឺងាយស្រួលទេគឺមានអីសบายដែរសบายមួយយ៉ាងដែរយើងអាចធ្វើការលេងចឹងទៅអូខេហ្នឹងហើយគឺហ្គេមមួយហ្នឹងសម្រាប់ការណែនាំគឺមានតែប៉ុណ្្នឹងទេសម្រាប់ខ្ញុំអូខេបើសិនជាមានកំហុសខុសឆ្គងកន្លែងណាសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនអ្នកនេះផងអូខេបើសិនជាមានសមាជិកថ្មីគាត់ជួយមិនតាន់បានជួយ subscribe ហើយជួយ like ហើយនឹងជួយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពី Channel KH Money Online អូខេសូមទោសពុកម៉ែបងប្អូនអ្នកគ្នាថាមួយរយៈហ្នឹងអត់ស្អីស្រួលខ្លួននិយាយជាប់ជាប់មិនអីអូខេហ្នឹងហើយជួបគ្នានៅ